្រិមិត្តជាទីមេត្រីកក្រាក់សង្វៀនគុនខ្មែរធឿនធីរ៉ាផ្ដួលកីឡាករប្រេស៊ីលបានជោគជ័យឈ្នះខ្សែក្រវ៉ាត់ IPCC គុនខ្មែរកាលពីយប់ថ្ងៃទី11ខែកុម្ភៈឆ្នាំ2023នៅក្នុងសង្វៀនប្រដាល់ IPCC គុនខ្មែរ World Champion នៅខេត្តស្វាយរៀងទីបំផុតរកឃើញម្ចាស់ខ្សែក្រវ៉ាត់ហើយគឺកីឡាករធឿនធីរ៉ាបន្ទាប់ពីបានផ្ដួលឈ្នះកីឡាករប្រេស៊ីល Taigo ក្នុងការប្រកួតក្នុងទឹកទី4បន្ទាប់ពីទទួលបានដំណឹងនេះប្រិមិត្តអ្នកគាំទ្រជាច្រើនហូកញ្ជ្រៀវអបអរសាទរចំពោះលទ្ធផលមួយនេះដែលធឿនធីរ៉ាគឺជាកីឡាករដ៏ឆ្នើមនាំមុខមាត់ជុនជាតិនាំយកខ្សែក្រវ៉ាត់ដ៏មានតម្លៃជុនមាតុភូមិពិតជាមិនសរសើរមិនបានទេជាធឿនធីរ៉ាពិតជាធ្វើបានល្អខ្លាំងមែនទែនយកឈ្នះកីឡាករប្រេស៊ីលដោយកែងរបស់គាត់គឺមុតស្រួយខ្លាំងមែនទែនដែលគេហៅថាកែងពិឃាតអ្នកខ្លះទៀតក៏ដាក់រហស្សនាមថាពុះថៅពុះសិលាផងដែរដែលឮថាឈ្មោះធឿនធីរ៉ាហើយគឺម្នាក់ឥឡូវនេះគឺកោតខ្លាចមិនសូវហ៊ានប្រកួតជាមួយឡើយអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា